បាទសួស្តីអ្នកទាំងអស់គ្នាមានឱកាសជែកប្រធានបទថ្មីមួយទៀតជាមួយនឹងអ្នកទាំងអស់គ្នាទៅជាមួយសំណួរដែលសួរថាធ្វើម៉េចឲ្យបានកុំឲ្យត្រូវអំពើគេកុំឲ្យត្រូវអំពើគេកុំឲ្យត្រូវអាប់ធ្មប់ត្រូវស្នេហ៍គេឬក៏អីចឹងទៅធ្វើម៉េចដើម្បីកុំឲ្យត្រូវអំពើត្រូវអាប់ធ្មប់របស់គេហ្នឹងឯងតែគ្រូបរិស័ទយល់ឃើញមិនដែរអំពីអំពីអាប់ធ្មប់ហ្នឹងឯងអំពីតកតឹងជាមួយនឹងវិញ្ញាណខ្មៅទាំងអស់ហ្នឹងណាហ្នឹងហើយតែហេតុអីបានកើតឡើងអញ្ចឹងតកតឹងជាមួយនឹងអំពើអាបធ្មប់អំពើអំពាន់ស្នេហ៍ណាអំពើសម្លាប់អំពើចងអាឃាតអីផ្សេងដែលកើតឡើងនៅក្នុងសង្គមខ្មែរឬក្នុងវិទ្យានៅក្នុងអាស៊ីខ្លាំងហើយនៅដូចជានឹងសុខវិទ្យាណាអឺរ៉ុបពីបុរាណក៏ខ្លាំងដែរតកតឹងជាមួយអំពើតកតឹងជាមួយធ្មប់តកតឹងមួយអីហ្នឹងហើយគ្រូបរិស័ទតាមព្រះគម្ពីរយើងជឿថាអំពើធ្មប់ឬក៏ស្នេហ៍ឬក៏ការអំពើអំពាន់ដែលធ្វើបាបមនុស្សឬចងធ្វើបាបមនុស្សរាល់ថ្ងៃហ្នឹងវាគឺជាអំណាចដែលមកពីអារក្សហ្នឹងហើយអារក្សហ្នឹងហើយអារក្សសាតាំងដែលគឺជាពពួកមេនៃស្រីកង្កឹតស្រីអាក្រក់ហ្នឹងហើយមិនមែនជាអំណាចរបស់បុគ្គលណាម្នាក់ឯងយើងអត់ជឿថាគ្រូមន្តអាគមណាជាស្រ័យហើយបងប្អូនថាជាគ្រូមន្តអាគមស្ដាប់ហ្នឹងហើយនេះខ្ញុំសូមអធិស្ឋានប៉ុន្តែនេះជាជំនឿគ្រូបរិស័ទខ្ញុំនិយាយក្នុងជំនឿគ្រូបរិស័ទគ្រូបរិស័ទជឿថាមនុស្សគ្រូមន្តអាគមអត់មានអំណាចទេអត់មានអំណាចទាំងអស់ហ្នឹងទេអ្នកណាផ្ដល់អំណាចដល់ពួកគាត់គឺជាវិញ្ញាណអរិយសត្វតាំងនឹងឯងដល់អំណាចឲ្យពួកគាត់អរិយសត្វតាំងនឹងឯងជាអ្នកធ្វើអំណាចទាំងអស់ហ្នឹងអញ្ចឹងណាហ្នឹងហើយតែមនុស្សគ្រូមន្តអាគមក៏អត់មានអំណាចទេនឹងការធ្វើអំពើឬធ្វើអាប់ធ្មប់ទៅកាន់អ្នកដទៃនោះគ្មានទេឬក៏ដោះអាប់ធ្មប់ដោះអំពើនោះក៏គ្មានដែរគឺមានតែគេអរិយសត្វតាំងណាដែលពួកវាធ្វើរឿងទាំងអស់ហ្នឹងណាវាជាអ្នកដែលគ្រប់គ្រងទៅលើមនុស្សដើម្បីធ្វើអំពើឬក៏ដោះអំពើហ្នឹងហើយវាបន្លំអញ្ចឹងវាអ្នកដាក់ហើយវាអ្នកដោះអញ្ចឹងទៅនេះជាជំនឿរបស់គ្រូបរិស័ទហើយវានឹកពីក្រោយអំពីការកក់ទាំងអស់ហ្នឹងអំពីការសម្លាប់មនុស្សតាមវិជាការធ្វើអំពើការធ្វើធ្មប់ឬក៏ការធ្វើស្នេហ៍ធ្វើអីចឹងទៅនេះឯងដូច្នេះឯងវាមានអតិពលតាមរយៈការដែលមនុស្សគោរពវាគោរពបម្រើវាគឺអំពើអំពាន់របស់វានឹងដាក់ទៅលើមនុស្សនឹងបានហើយបាទបើសិនជាយើងដែលជាគ្រូបរិស័ទអត់ជឿទេណាហ្នឹងហើយបងប្អូនខាងគ្រូបរិស័ទអត់ជឿអត់ដើរតាមនៃជំនឿទាំងអស់ហ្នឹងវាមិនអាចប៉ះពាល់យើងបានដោយសារយើងជឿលើព្រះជាម្ចាស់ហើយព្រះជាម្ចាស់ជាអ្នកគ្រប់គ្រងជាអ្នកថែរក្សាដូច្នេះហើយអំពើទាំងអស់ហ្នឹងมันអាចមកធ្វើបាបគ្រូបរិស័ទបានទេហ្នឹងនេះឯងជាអ្វីមួយដែលជារឿងរ៉ាវតាក់ទងជាមួយវិញ្ញាណណាវិញ្ញាណដែលមើលមិនឃើញគឺមានលក្ខណៈអំណាចមើលមិនឃើញដូច្នេះគ្រូបរិស័ទនៅក្រោមអំណាចរបស់ព្រះជាម្ចាស់ដូច្នេះអំណាចរបស់អរិយសាតាំងមិនអាចធ្វើអំពើធ្វើអំពាន់ធ្វើអាប់ធ្មប់មកលើជីវិតគ្រូបរិស័ទបានដោយសារតែយើងអត់ដើរតាមជំនឿទាំងអស់ហ្នឹងហើយនេះគឺជាមួយជ្រុងផ្នែកមួយទៀតអំពីជំនឿគ្រូបរិស័ទបាទហើយបងប្អូនមានកំណត់ផ្ទុយពីនេះយ៉ាងណាក៏សូមអាចខមមិនបានក៏សូមខន្តីអភ័យទោសផងដោយសារតែខ្ញុំនិយាយពីចំណុចត្រង់នេះតកតើជាមួយនឹងជំនឿបាទប៉ុន្តែខ្ញុំចង់និយាយខ្លះអំពីជំនឿគ្រូបរិស័ទតែយើងមិនជំហឺបែបម៉េចតកតើជាមួយនឹងជំនឿរឿងនេះបាទអរគុណសូមព្រះអង្គម្ចាស់ប្រទានពរដល់អ្នកនរគ្នាជាបរិបូរណ៍បាទ